Hi សួស្តីអ្នកទាំងគ្នាខ្ញុំសូយ៉ា topic ដែលខ្ញុំចង់និយាយថ្ងៃនេះគឺហ៊ាននៅម្នាក់ឯងហ៊ានធ្វើអីខ្លួនឯងហ៊ាននៅម្នាក់ឯងគឺវាជាអីដែរខ្ញុំគិតថាវាងាយអ្នកនរគ្នាព្រោះការហ៊ានធ្វើអីខ្លួនឯងបើយើងជាមនុស្សដែលចូលចិត្តចូលសង្គមយើងមានមិត្តភ័ក្តិច្រើនអីចឹងតែបើយើងចាប់ផ្ដើមនៅមួយខ្លួនឯងយើងនឹងមានអារម្មណ៍ថាយើងស្គាល់ខ្លួនឯងច្រើនជាងមុន គឺខ្ញុំគាត់ថាបើយើងអត់ដែលនៅមួយខ្លួនឯងសោះបើយើងអត់នៅអត់ដែលនៅស្ងាត់ស្ងាត់ហើយស្ដាប់សំឡេងពិតរបស់ខ្លួនឯងសោះយើងនឹងសង្គមសង្គមនិយាយមិនយើងនឹងចឹងយើងនឹងខ្ញុំខ្ញុំគាត់ថាការនៅមួយខ្លួនឯងណាអ្នកនរគ្នាវាមិនមែនជាអីដែលយើងឯកាហើយក៏យើងអត់មានមិត្តភក្តិឯងគឺយើងរហងៃគឺភាគច្រើនណាយើងប្រើពេលវេលាធ្វើនេះធ្វើនោះហើយក៏នៅមួយអ្នកនេះអ្នកនោះតែបើយើងមានពេលវេលានៅមួយខ្លួនឯងពេលវេលាអង្គុយស្ងាត់ស្ងាត់ពេលវេលាដែលយើងនៅមួយខ្លួនឯងពិតមានអត់ស្ដាប់បទចម្រៀងអត់ស្ដាប់អីអស់គ្រាន់តែនៅមួយខ្លួនឯងយើងនឹងឮសំឡេងដែលយើងអត់ដែលឮយើងនឹងស្គាល់ខ្លួនឯងច្រើនជាងមុនយើងនឹងដឹងថាអូខ្ញុំពេលនៅម្នាក់ឯងគឺខ្ញុំគិតជាអីជាគឺខ្ញុំគិតថាការនៅមើលខ្លួនឯងស្ងាត់ស្ងាត់គឺការស្ដាប់សំឡេងការពិតរបស់ខ្លួនឯងគឺការដែលយើងគ្រាន់តែអង្គុយហើយយើងគិតហើយយើងអឺឲ្យការគិតឲ្យអីទាំងអស់ហ្នឹងវាហូរចេញទៅវាហូរចេញទៅគឺបើយើងអាចដែលឈប់ហើយហើយស្ដាប់សំឡេងរបស់ខ្លួនឯងសោះណាយើងនឹងមានអារម្មណ៍ថាយើងវង្វេងផ្លូវយើងនឹងមានអារម្មណ៍ថាយើងដឹងគោលដៅមិនហើយក៏ទីតាំងវានៅកន្លែងណាពិតប្រាកដប៉ុន្តែបើយើងនៅស្ងាត់ស្ងាត់ស្ដាប់លេងខ្លួនឯងស្ដាប់ថាខ្ញុំចង់បានអីគេហើយឥឡូវហ្នឹងខ្ញុំកំពុងគិតถึงអីគេហើយក៏ខ្ញុំមានរឿងអីដែរខ្ញុំពិបាកចិត្តអត់គឺអីដែលខ្ញុំចង់បញ្យល់គឺយើងគ្រាន់តែនៅស្ងាត់ស្ងាត់ព្រោះពេលវេលានៅស្ងាត់ស្ងាត់មកខ្លួនឯងព្រោះពេលវេលាដែលយើងបាននៅមួយខ្លួនពិតមានព្រោះពេលវេលាដែលយើងមានអារម្មណ៍ថា okay អានេះគឺជាពេលវេលាដែលខ្ញុំឲ្យខ្លួនឯងវាជាពេលវេលាដែលខ្ញុំអត់ឲ្យណាគេទេវាជាពេលវេលាដែលខ្ញុំឲ្យខ្លួនឯងខ្ញុំផ្ដល់ខ្លួនឯងពិតប្រាកដអាហ្នឹងគឺជួយមែនទែនអ្នកគ្នាខ្ញុំគិតថាការស្ដាប់សំឡេងខ្លួនឯងណាវាជាអីដែលយើងត្រូវធ្វើបើយើងអត់ធ្វើគឺអ្នកផ្សេងគេអត់ដឹងទេបើយើងអត់ដឹងពីខ្លួនឯងគឺអ្នកផ្សេងក៏គេអត់ដឹងពីយើងដែរចឹងអីដែលខ្ញុំចង់និយាយថ្ងៃហ្នឹងគឺកុំភ្លេចប្រើពេលវេលាអង្គុយខ្លួនឯងម្នាក់ឯងអង្គុយស្ដាប់សំឡេងខ្លួនឯងថាយើងចង់បានអីហើយក៏យើងចង់ធ្វើអីអីដែលខ្ញុំចង់និយាយថ្ងៃហ្នឹងតិចតួច bye.